កូនកូនអញ្ចឹងយើងមកប្រជុំគ្នាដើម្បីរៀបចំផែនការក្នុងអំឡុងពេលឈប់សម្រាករបស់កូនកូនមួយសប្តាហ៍ពេលចូលឆ្នាំហ្នឹងហើយណាអញ្ចឹងយើងមកធ្វើការវិភាគសម្រាប់ពេលចូលឆ្នាំហ្មងគិតពីថ្ងៃចូលឆ្នាំទៅណាពីថ្ងៃ13ដល់ថ្ងៃ18ណាអញ្ចឹងម៉ាមីមានផែនការខ្លះខ្លះហើយអញ្ចឹងម៉ាមីនឹងលើកផែនការហ្នឹងដាក់ឲ្យកូនកូនពិភាក្សានិងចូលរួមយោបល់តើតើឯកភាពតាមអ្វីដែលម៉ាមីបានគិតនឹងអត់ណាឬក៏មានគំនិតអីផ្សេងទៀតបញ្ចូលមកបាន OK តោះអញ្ចឹងចាប់ពីថ្ងៃ13ខ្ញុំណា note ខ្ញុំណាអ្នកកត់ត្រាណាថ្ងៃ13អឺពេលព្រឹកពេលព្រឹកម៉ាមីគិតថាយើងចំណាយមកព្រឹកនៅផ្ទះដើម្បីរៀបចំផ្ទះសម្បែងហើយនឹងរំដាប់រំដាដើម្បីត្រៀមទទួលទេវតានៅថ្ងៃទី14ឯកភាពហ៎មកព្រឹកព្រឹកថ្ងៃ13ណាកូនឯកភាពហ៎ចា OK ដល់ពេលរសៀលថ្ងៃទី13មានរៀបចំពិធីបើកសង្ក្រានមានដង្ហែក្បួនដង្ហែអីអញ្ចឹងយើងទាំងអស់គ្នានឹងទៅចូលរួមកម្មវិធីបើកសង្ក្រានបងកូនមិនដែរឯកភាពទេ បាន ឯកភាពទេឬក៏អត់ចង់ទៅទេ ក្តៅ ក្តៅក្តៅអីរសៀលបានគេធ្វើ មកបាន ប្រហែលអាចម៉ោង3ម៉ោង4អីហ៎អញ្ចឹងរៀងត្រជាក់បន្តិចហីអញ្ចឹងយើងទៅមើលព្រោះព្រឹត្តិការណ៍អត់ងាយបានឃើញទេណាកូនណាយើងអាចទៅមើលកម្មវិធីគេហោហែទៅអឺហើយគេមានកម្មវិធីអីផ្សេងផ្សេងទៀតអញ្ចឹងយើងអាចចំណាយមករសៀលនៅហ្នឹងមកដល់ល្ងាចហ្នឹងយើងលេងកីឡាកុំភ្លេចណាមួយថ្ងៃត្រូវចំណាយលេងកីឡាកន្លះម៉ោងឬក៏1ម៉ោងឯកភាពហ្នឹងតិច បាទ ចាហើយយើងអាចដាក់ទៅអាចដាក់ម៉ោងដាក់អីឲ្យបានត្រឹមត្រូវអានេះមកមីឲ្យជាសកម្មភាពសិនណាអាចលេងកីឡាសម្រាប់សម្រាប់ណាចំណាយពេលវេលាជាមួយក្រុមគ្រួសារយើង OK ញ៉ាំបាយញ៉ាំអីហើយយើងយប់ឡើងយើងអានសៀវភៅនិងរំលឹកមេរៀនណារំលឹកមេរៀនខ្លះខ្លះព្រោះអត់ឲ្យភ្លេចទេកាលណាកូនយើងឈប់យើងឈប់យើងអត់កាន់សៀវភៅសោះអញ្ចឹងចូលទៅវិញអាចកូនកូនអាចភ្លេចមេរៀនឬក៏ខ្ជិលហើយ ឯកភាពហ៎កូនចាតោះដល់ថ្ងៃ14ថ្ងៃ14ពេលព្រឹកយើងទទួលទេវតានៅតាមផ្ទះរៀងរៀងខ្លួនណាហើយគេក៏មានកម្មវិធីទទួលទេវតាជុំគ្នានៅមុខសាលាខេត្តដែរអញ្ចឹងកូនណាចង់ទៅទទួលនៅមុខសាលាខេត្តក៏បានទទួលនៅផ្ទះក៏បានកូនណាខ្លះចង់ទៅទទួលមុខសាលាខេត្តអត់មានទេអញ្ចឹងកូនកូននៅផ្ទះអញ្ចឹងហ៎ OK កូនអាចទទួលនៅផ្ទះម៉ាមីទៅទទួលមុខសាលាខេត្តក៏បានដែរចែកគ្នាហើយដែរ OK ហើយអឺថ្ងៃ14អឺពេលពេលរសៀលពេលរសៀលម៉ាមីគាត់ថាយើងសម្រាកទៅសម្រាកនៅផ្ទះទៅថ្ងៃ14ពេលរសៀលណាអាចសម្រាកនៅផ្ទះទៅពេលថ្ងៃហ្នឹងហើយលេងទៅអីទៅកំសាន្តចំណាយពេលវេលាអីខ្លួនឯងផ្ទាល់ខ្លួនទៅហើយកុំភ្លេចចំណាយពេលវេលា អឺមើលមេរៀនផងរំលឹកមេរៀនចាស់មើលមេរៀនថ្មីឯកភាពអីកូនអាចថាមើលមេរៀនកន្លះម៉ោងសម្រាប់កន្លះម៉ោងមិនដែរទេប៉ុណ្ណឹងអត់បីមិនដែរឯកភាពចឹងហ៎ OK សកម្មភាពពេលល្ងាចគឺយើងអាចទៅកំសាន្តនៅកន្លែងសង្ក្រានបានពេលរៀងត្រជាក់បន្តិចណាកូនកូនថាថ្ងៃក្តៅណាចឹងអាចត្រជាក់បន្តិចយើងទៅមើលគេលេងល្បែងប្រជាប្រិយរំកំសាន្តមានពិព័រណ៍មានតន្ត្រីណាមានគុនខ្មែរទេណោះចានៅទីលានអឺវាមានឯករាជ្យណាមានតន្ត្រីនិងគុនខ្មែរទៀតអញ្ចឹងយើងទៅកំសាន្តទាំងអស់គ្នាថ្ងៃ15អ្នកណាដឹងថ្ងៃ15ព្រឹត្តិការណ៍អីធំជាងគេនៅកំពង់ចាម 5តោន អីគេ គេហៅ5តោន លៀសហាល5តោន OK អញ្ចឹងតាមបណ្ដោយផ្លូវមុខសាលាខេត្តមានលៀសហាលមានពិព័រណ៍ហ្នឹងគឺត្រូវតែទៅឃើញហើយព្រោះព្រឹត្តិការណ៍ហ្នឹងគេហៅថាមហាព្រឹត្តិការណ៍អត់ងាយបានឃើញទេអញ្ចឹងយើងទៅចូលរួមទាំងអស់គ្នាណាមានណាត់មិត្តភក្តិនៅកូន អត់ អត់មានទេ អត់មាន ចាអញ្ចឹងអាចណាត់មិត្តភក្តិទៅលេងជុំគ្នាណាហើយរសៀលគេមានល្បែងជាប្រិយមានអីដដែលហើយស្ទាបយកពេលល្ងាចយើងដូចរាល់ថ្ងៃដដែលនឹងពេលយប់ OK កូនឯកភាពហ៎ បាទ តែមានយោបល់អីអាចចូលរួមបានណា អត់អី OK សម្រាប់ថ្ងៃ16ពេលព្រឹកទៅវត្តទៅវត្តមិនដែរទៅវត្តហៅយកចង្ហាន់ទៅប្រគេនព្រះសង្ឃដើម្បីឧទ្ទិសកុសលដល់ញាតិមិត្តបងប្អូនញាតិកាទាំង7សន្តានដែលបានចែកឋានហើយបួងសួងសុំក្តីសុខឆ្នាំថ្មីណាកូនណាចាអាចចំណាយមកព្រឹកទៅហើយពេលរសៀលថ្ងៃ16អ្នកណាដឹងថ្ងៃ16ថ្ងៃអីអេថ្ងៃចុងក្រោយវរៈឡើងស័ក សូមព្រះ Yes អញ្ចឹងយើងធ្វើអីរាល់ឆ្នាំកូនយើងធ្វើអីខ្លះគឺយើងស្រង់ព្រះនៅនៅផ្ទះថាព្រះរស់ថេយើងធ្វើម៉េចប្រដងស្រង់ព្រះនៅផ្ទះ យកកតោដាក់ទឹកដាក់ផ្កាម្លិះយើងដាក់ជើងគាត់ អញ្ចឹងយើងស្រង់ព្រះថាសុំខមាទោសអឺព្រះរស់ហ ហើយស្រង់ព្រះដោយការមូចទឹក ណាដោះក្អែលដោះសាប៊ូអីឲ្យគាត់ត្រជាក់ឲ្យក៏អូបហើយជូនពរគាត់ឲ្យមានសុខភាពល្អឆ្នាំថ្មីមិនចឹងណាហើយគួបនឹងការស្រង់ព្រះនៅផ្ទះគឺយើងទៅស្រង់ព្រះនៅនៅកន្លែងសង្ក្រានដែរអញ្ចឹងនឹងមានកម្មវិធីបែបសាសនាធំមែនតើណាដើម្បីប្រោះព្រំប្រសិទ្ធពរជ័យឆ្នាំថ្មីដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់នៅក្នុងខេត្តរបស់យើងហើយនៅភ្ញៀវទេសចរទាំងអស់ណាអញ្ចឹងនឹងថ្ងៃស្រង់ព្រះចំពោះថ្ងៃទី17ក្រោយចូលឆ្នាំមួយថ្ងៃមកព្រឹកមកមានឲ្យសម្រាកមកព្រឹកសម្រាកគេងឬក៏ធ្វើអីធ្វើទៅចាដល់ពេលរសៀលចំណាយពេលខ្លះកុំឲ្យដាច់ក្នុងមួយថ្ងៃមួយថ្ងៃហ្នឹងត្រូវតែមានពេលខ្លះដើម្បីអានសភៅរំលឹកមេរៀនចាស់មើលមេរៀនថ្មីមុនគ្រូតោះនេះយ៉ាងកុំឲ្យភ្លេចរឿងសភៅនៅឲ្យសោះកុំឲ្យលេងមួយថ្ងៃពេញពេញអត់បានកាន់សភៅសោះអត់កើតទេកូនលេងខ្លះរៀនខ្លះកុំឲ្យលេងសុទ្ធឯកភាពអីចឹងចំណែកថ្ងៃ18ថ្ងៃ18មកមានគិតថាធ្វើផែនការធ្វើនឹងចុះថ្ងៃ18ណាចាំណូតថ្ងៃ18នេះគឺមួយថ្ងៃពេញយើងចំណាយពេលវេលាមួយថ្ងៃពេញទាំងអស់គ្នាហ្នឹងទៅចូលរួមមង្គលការ Teacher Chony អញ្ចឹងអត់មាន schedule ទេថ្ងៃ18គឺនៅការ Teacher Chony ពេញមួយថ្ងៃពីព្រឹកដល់យប់មិនដែរអាឥឡូវអស់ហើយផែនការម៉ាមីមានប៉ុណ្ណឹងកូនកូនមានអីចូលរួមទេ អត់ អត់ទេធីមានអីទេ អត់មានបង ណាមានអីទេ អត់ គេមានចង់បញ្ចូលសកម្មភាពអីបន្ថែមទេកូនគេលោកម៉ាមីគិតអត់អស់អត់មានទេណា អត់អី អញ្ចឹងឯងភាពទាំងអស់គ្នា បាទ OK ដល់ចឹង 1 2 3យេ ខ្ញុំ បាត់អស់ប្រជុំ